នៅអគ្គស្នងការដ្ឋាននគរបាលជាតិនាព្រឹកថ្ងៃទី4ខែមេសាឆ្នាំ2022អាយ៉ដំនាយឧត្តមស្នេហ៍ហ៊ុនយ៉ាន អគ្គស្នងការរងនគរបាលជាតិតំណាងដល់ពូកខ្ពស់អាយ៉ដំនាយឧត្តមស្នេហ៍សន្តិបណ្ឌិតនឿសាវឿនអគ្គស្នងការនគរបាលជាតិបានអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំផ្សព្វផ្សាយសេចក្តីណែនាំស្តីពីការប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងការពិន័យនិងការដកពិន្ទុនិងសេចក្តីណែនាំស្តីពីការគ្រប់គ្រងសុវត្ថិភាពចរាចរណ៍នៅលើផ្លូវល្បឿនលឿនអាយ៉ដំនាយឧត្តមស្នេហ៍ហ៊ុនយ៉ាន បានលើកឡើងថាកិច្ចប្រជុំរវាងជំនាញនគរបាលចរាចរណ៍ជាមួយស្ថាប័នក្រសួងសាធារណការនិងដឹកជញ្ជូនក៏ដូចជាក្រុមហ៊ុន True Money នៅថ្ងៃនេះនឹងធ្វើការងារជាក់ស្ដែងលើប្រព័ន្ធប្រតិបត្តិការគ្រប់គ្រងការផាកពិន័យបទល្មើសចរាចរណ៍លើដងផ្លូវអាយ៉ដំបានថ្លែងថាផ្នែកសម្ដាប់ធ្នាប់ជាពិសេសគឺការងារនគរបាលចរាចរណ៍មានការកែតម្រង់ការងារថ្មីមួយនិងការទទួលភារកិច្ចសំខាន់មួយទៀតនៅលើផ្លូវល្បឿនលឿនដែលជាការកែតម្រង់ពិន័យអន្តរការចំពោះបទល្មើសចរាចរណ៍ផ្លូវគោកតាមរយៈសេចក្តីណែនាំអាយ៉ដំនាយឧត្តមស្នេហ៍ហ៊ុនយ៉ាន បានថ្លែងបន្តថាមន្ត្រីជំនាញនិងក្រុមការងារប្រតិបត្តិការត្រូវយល់ដឹងរួមអំពីការដឹកនាំអំពីបច្ចេកទេសខ្លះនៃប្រតិបត្តិការអំពីនីតិវិធីលើការគ្រប់គ្រងការពិន័យក៏ដូចជាការគ្រប់គ្រងលើផ្លូវល្បឿនលឿនតាមបណ្ដាខេត្តក្រុងដែលពាក់ព័ន្ធជាមួយផ្លូវល្បឿនលឿនទាំងអស់ជាពិសេសរាជធានីភ្នំពេញខេត្តកណ្ដាលខេត្តកំពង់ស្ពឺនិងខេត្តព្រះសីហនុអាយ៉ដំនាយឧត្តមស្នេហ៍អគ្គស្នងការរងនគរបាលជាតិក៏បានថ្លែងគូសបញ្ជាក់អំពីករណីគ្រោះថ្នាក់ចរាចរណ៍ក្នុងឆ្នាំ2020និងឆ្នាំ2021មានការថយចុះគួរឲ្យកត់សម្គាល់ខណៈកម្ពុជាកំពុងស្ថិតក្នុងវិបត្តិជំងឺ COVID-19 ប៉ុន្តែអត្រាគ្រោះថ្នាក់ចរាចរណ៍ហាក់ហក់ឡើងវិញនៅចុងឆ្នាំ2021និងដើមឆ្នាំ2022នេះគ្រាដែលស្ថានភាពជំងឺ COVID-19 ហាក់ធូរស្រាលអាយ៉ដំនាយឧត្តមស្នេហ៍បានគូសបញ្ជាក់ទៀតថាក្នុងរយៈពេល2ឆ្នាំកន្លងមកនេះកម្ពុជាបានកាត់បន្ថយអ្នកស្លាប់បានប្រមាណ800នាក់និងកាត់បន្ថយអ្នករងរបួសប្រមាណ3000នាក់ខណៈឆ្នាំ2019អ្នករងរបួសមានប្រមាណជាង6000នាក់គ្រាដែលនៅឆ្នាំ2021របួសតែជាង3000នាក់ទេអាយ៉ដំបន្តថាចាប់ពីត្រីមាសទី4ឆ្នាំ2021ចូលមកត្រីមាសទី1ឆ្នាំ2022អត្រាអ្នកស្លាប់ជាមធ្យមក្នុងមួយថ្ងៃមានរហូតដល់6នាក់និងអ្នករបួសមានជិត20នាក់អាយ៉ដំនាយឧត្តមស្នេហ៍ហ៊ុនយ៉ាន បានលើកឡើងថាបន្ទាប់ពីជំងឺ COVID-19 មានសភាពធូរស្បើយករណីគ្រោះថ្នាក់ចរាចរណ៍ហាក់មានសន្ទុះកើនឡើងវិញដោយសារចរាចរណ៍មមាញឹកខណៈផ្លូវថ្នល់កាន់តែមានការពង្រីកកាន់តែស្អាតផ្លូវទូលាយទិសចរាចរណ៍ផ្សេងគ្នាចែកដាច់ពីគ្នារបៀបជាផ្លូវ Highway ប៉ុន្តែស្មារតីនៃការបើកបររបស់ប្រជាពលរដ្ឋមិនមានការជឿនលឿនដោយផ្លូវនោះទេដែលនាំឲ្យគ្រោះថ្នាក់ចរាចរណ៍នៅតែបន្តមានច្រើនអាយ៉ដំបានឲ្យដឹងថាមានរាជធានីខេត្តចំនួន5ដែលត្រូវពិនិត្យឡើងវិញហើយកែប្រែវិធានការដើម្បីទប់ស្កាត់ខេត្តដែលមានគ្រោះថ្នាក់ចរាចរណ៍កើនឡើងខ្ពស់មានរាជធានីភ្នំពេញខេត្តព្រះសីហនុខេត្តក្រចេះខេត្តកំពង់ចាមនិងខេត្តសៀមរាបហើយខេត្តតិចណាស់ដែលកាត់បន្ថយបានការស្លាប់និងរបួសអគ្គស្នងការរងនគរបាលជាតិរូបនេះបានមានប្រសាសន៍សង្កត់ធ្ងន់ថាបើចង់ទប់ស្កាត់អត្រាគ្រោះថ្នាក់ចរាចរណ៍បានត្រូវអនុវត្តវិធានការចំនួន3ទី1រឹតបន្តឹងនឹងការដាក់ពិន័យចំពោះបទល្មើសចរាចរណ៍ហើយត្រូវតែធ្វើឲ្យមានប្រសិទ្ធភាពទី2ត្រូវចាប់មុខសញ្ញាដែលគេខ្លួនឲ្យបានដោយការព្យាយាមតាមរកចាប់ឲ្យបានទី3គឺវិធានការផ្សព្វផ្សាយអប់រំឲ្យបានទូលំទូលាយ